នៅថ្ងៃសៅរ៍នេះប្រធានាធិបតីទូគីលោកតៃយិបអូដូកាន់បានបដិសេធការកើនឡើងនៅសម្ពាធពីសហរដ្ឋអាមេរិកដើម្បីកាត់ផ្តាច់ទំនាក់ទំនងប្រវត្តិសាស្ត្រជាមួយក្រុមហាម៉ាស់បន្ទាប់ពីការវាយប្រហារមិនធ្លាប់មានពីមុនមករបស់ក្រុមសកម្មប្រយុទ្ធទៅលើអ៊ីស្រាអែលនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី2ខែធ្នូឆ្នាំ2023អំឡុងពេលធ្វើទស្សនកិច្ចទៅកាន់ទីក្រុងអង្ការ៉ាក្នុងសប្តាហ៍នេះអនុរដ្ឋលេខាធិការក្រសួងហិរញ្ញវត្ថុទទួលបន្ទុកតាមដានហិរញ្ញប្បទានភេរវកម្មលោក Brent Nelson បាននិយាយថាទីក្រុង Washington មិនបានរកឃើញមានលំហូរសាច់ប្រាក់ឆ្លងកាត់ទូគីទៅកាន់ក្រុម Hamas ចាប់តាំងពីសង្គ្រាមនៅកាហ្សាផ្ទុះឡើងនោះទេប៉ុន្តែទីក្រុងអង្ការ៉ាធ្លាប់ជួយក្រុម Hamas ឲ្យទទួលបានមូលនិធិកាលពីអតីតកាលហើយឥឡូវនេះគួរតែប្រើច្បាប់ក្នុងស្រុកដើម្បីទប់ស្កាត់ការផ្ទេរប្រាក់នាពេលអនាគតដែលអាចកើតមាននៅក្នុងសន្ទរកថាមួយចេញផ្សាយដោយការិយាល័យប្រធានាធិបតីលោកអូដូកាន់បានលើកឡើងថាទីក្រុង Washington ដឹងច្បាស់ហើយថាទួកគីមិនធ្លាប់ចាត់ទុកក្រុម Hamas ជាអង្គការភេរវកម្មនោះទេ Hamas គឺជាធាតុពិតនៃប៉ាឡេស្ទីនជាបកនយោបាយមួយនៅទីនោះហើយបានឈ្នះការបោះឆ្នោតលោកអូដូកាន់បានបញ្ជាក់ថាយើងបង្កើតគោលនយោបាយការបរទេសហើយរចនាវាទៅតាមផលប្រយោជន៍របស់យើងនិងតាមការរំពឹងទុករបស់ប្រជាជនទួកគីប៉ុណ្ណោះគូបញ្ជាក់ថាកាលពីថ្ងៃសុក្រសប្តាហ៍នេះអ៊ីស្រាអែលបានបន្តការវាយប្រហារតាមផ្លូវអាកាសលើតំបន់កាហ្សាបន្ទាប់ពីភាគីទាំងពីរបរាជ័យក្នុងការបន្តបទឈប់បាញ់រយៈពេល7ថ្ងៃដែលនាំឲ្យចំណាត់ខ្មាំងអ៊ីស្រាអែលចំនួន80នាក់ត្រូវបានដោះលែងជាថ្នូរនឹងអ្នកទោសប៉ាឡេស្ទីន240នាក់កម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee